មកចិត្តតិចអូយថាខំធ្វើចឹងតែម្ដងចាហើយជាគឺកោខ្លួនឯងតែម្ដងចាមករូបមន្តគឺថាធានាថាញ៉ាំហើយគឺដឹកជាប់ឆ្ងាញ់តែម្ដងអ្នកទាំងអស់គ្នាគាត់ដាក់មកគឺថាគាត់ឃើញពណ៌កណ្ដងនេះទីមែនក្រូចគឺថាអត់មានប្រើក្រូចដបក្រូចអីគឺប្រើក្រូចស្រស់តែម្ដងយើងធ្វើការដាក់ជាមួយនឹងក្តាមស្រែដែរក្តាមស្រែខែនេះវាថាវារៀងទូចខ្លះធំខ្លះអញ្ចឹងណាហើយក៏មិនសូវមានពងមានខ្លាញ់ពេញហ្នឹងដែរព្រោះថាវារៀងចង់ផុតខែប៉ុន្តែវាច្បល់ជាមួយនឹងគ្រឿងផុករបស់យើងគឺនៅតែមានរសជាតិឆ្ងាញ់ទីមែនអ្នកដែលគាត់ចូលចិត្តក្តាមស្រែអីគាត់ឃើញវីដេអូនេះហើយដឹងថាភាពហ្មងទីមែននេះយើងធ្វើការដាក់ជាមួយតាពាំងព្រិចហើយតាពាំងព្រិចអ្នកទាំងអស់នេះមើលណាគឺថាខ្សឹកតែក្តាប់តាពាំងអញ្ចឹងហ្មងចាញ៉ាំទៅគឺស្រួលឆ្ញោកអានេះគឺក្តាប់តាពាំងព្រិចធានា100%មិនយកពាំងធម្មតាមកក្តាប់តាពាំងព្រិចអត់ទេណាចាណែអូយមែនអូយជាតិសាហាវយើងលាយមួយល្ហុងតិចតិចមកចាញ៉ាំទៅគឺវាចូលជាតិជាមួយគ្នាធ្វើការដុតមកអូយថាតំណងត្មងអ្នកនរគ្នាណាអូអាចកំងបានតាមចិត្តចង់បានប្រៃផ្អែមជូរហឹរអីកំងបានចាអត់ពេញចិត្តរសជាតិអាចប្រាប់ភ្លាមភ្លាមអត់មានយកទៅផុសដៀលអូយបន្ទាប់មកយើងរៀបសាល់ម៉ុនថែមពីលើចឹងហើយអាទឹកប្រហុកទឹកគ្រឿងដែលយើងលាយហើយនៅសល់ហ្នឹងកុំចោលវាយើងស្រូបពីលើហ្នឹងនេះអូអ្នកនរគ្នានិយាយមែនណាអូយតំណងសាហាវអ្នកទាំងអស់គ្នាបុកតាពាំងព្រិចជាមួយនឹងក្តាមស្រែថែមសាល់មុនពី Hell Corner ចឹងអ្នកទាំងអស់គ្នាចង់ញ៉ាំគ្រឿងបុកដែលឆ្ងាញ់ខ្ញុំនិយាយគឺកុំភ្លេច Hell Corner ឥឡូវសាកភ្លក់មកសិនអូយណាអូឆ្ងាញ់ម៉េះនេះតាពាំងព្រិចខែហ្នឹងណាគឺឆ្ងាញ់ហ្មងតាពាំងគឺថាឆប់ឆប់ឆ្ងាញ់ហើយពីចាំដល់ទៀតគឺក្តាប់តាពាំងព្រិចតែម្ដងចាលឺឆប់ឆប់តែម្ដងចាក្តាមស្រែកំងមក